ៅហើយដូចថ្ងៃគេទៅមកបាទហើយអូនហើយបុស្ដីបាទនេះកំពុងតែថតនៅសាលានេះទីបងផ្ញើរូបតើអើយសាលាធូបរូបថតរួចហើយទីបងផ្ញើតើអើយឧបត្ថម្ភដោយសេរាសមាការសេរាហេងហេងមកចាស់សមបាទនេះផលនេះអូនរ៉ែតហេលួចអីបាទនេះអូនរ៉ែតបាទមកសៀមមួយសៀមមួយសៀមមួយអូខេបាទតែមួយស្អាតរបស់កាមេរ៉ានោះស្រស់ស្អាតណាស់យ៉ាបែបនេះបាទអូមកបាទនេះពួកយើងកំពុងថតបាត់ជុំបិនបាត់ភ្ជុំបិននៅបសែតនៅភាសាបសែតណាអូខេមិញដាច់អ៊ីនធឺណិតពងតឡាយឡាយនេះមានដុល្លារដៃមកម៉េចអីម៉េចមិនត្រូវសូមសបាក្រាមអឺណាអង្គភ្នួរអត់មើលភ្នួរអត់អត់អូខេមកនិយាយឡើងនិយាយទៀតអ្នកមើល 2K និយាយទៀតមើល 2K មើលនិយាយបងអូននោះគុំអូនចាសសួរបងអូមកហើយឥឡូវទៅពួកយើងកំពុងតែនាំគ្នាថតចម្រៀងខ្ញុំមិនទីទីទីនៅប្រាសាទបាសែតខេត្តបាត់ដំបងចាគាត់នៅខេត្តបាត់ដំបងមកបងដល់ពេញកំមកមកហើយពេញមកអើយនេះឯទីម៉ាននេះគឺពួកយើងទៅកំពង់ឆ្នាំងណាបងបងតែនេះយើងប្រចាំដាក់គាត់ឆောင်းព្រីចាក់ឡើងចូលចាក់ឡើងប្រាំលីប្រាំបាទអ្នកទាំងគ្នាកំភ្លេចជួបជាមួយពួកយើងនៅកំពង់ឆ្នាំងនៅខណ្ឌស្អែកណាអ្នកទាំងគ្នាចាពួកយើងចង់25ខែក្រុងចែកញ៉ាំទៅដល់គោលក់វិញហើយការតុបតែងនេះឧបត្ថម្ភដោយសេរាសមាការគាត់នឹងគាត់មកជួយនេះខ្ញុំចាស់សមាការគ្នាងៀមតែងាឃើញឡាប់តឹងអូម៉ាអូម៉ាសមាការដោះតឡើយគេឈ្មោះចឹងនេះនៅខាងនេះនៅខាងនេះពួកយើងកំពុងទៅថតអ៊ូប្រែលើកអីគេកំពុងតឡៃលើកអូបងជួយចាតោះឥឡូវយើងចាប់ដើមថតបតមីនដុល្លារនឹងតង់ណាអូខេអ្នកនរគ្នាសេមួយសេមួយពួកយើងកំពុងទៅថតបងយ៉ាស្អាតណាស់នេះបងយ៉ានេះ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 បងយ៉ានេះអត់មកមិនបកកាត់ដល់ស្អាតណាស់ណាស់នេះបាទបាទសេមួយសេមួយពុកម៉ែបងប្អូនសេមួយសេមួយមកដល់តានបាយបាយខ្លះនៅខ្លះមានយាក៏អត់តន់ខ្ញុំក៏អត់តន់ដែរដោយសារកំពុងខ្លាចមេឃភ្លៀងហើយថតនៅប្រាសាទប្រាសាទញ៉ាប់ថតឲ្យហើយតែមេឃភ្លៀងឈូមកសុំទៅដែរមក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 សុធីលាក់គីមកកំពុងថតនេះពោថតនៅបាត់ដបងមកមកមកលឿនមកលឿនតាំងពេកអត់តាំងតែបាយនៅខ្ញុំបាយនៅហើយហើយ
តោះយើងចាប់ផ្ដើមយើងចាប់ផ្ដើមថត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 ឲ្យភ្លៀងតោះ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 ខ្ញុំតតណាមក10000ដុល្លារសម្ដែងមកនេះនៅប្រាសាទនេះប្រាសាទយើងថតបត់ប្រពៃនេះប៉ុន្តែប្រាសាទនេះដល់នេះស្គាល់អត់នៅបាត់ដបងយើងនេះប្រាសាទនេះប្រាសាទស្អាតខ្ញុំអត់ដែរឃើញដែរប៉ុន្តែឥឡូវដល់ពេលមកឃើញស្អាតខ្ញុំមកថតបណ្ដោយនេះប្រាសាទនេះតង់មកគឺជើងណាជើងនេះដល់ឲ្យប្រាសាទបាសែតនេះដល់នេះស្គាល់ហើយនៅបាត់ដបងយើងនេះនេះប្រាសាទនេះសពប្រាសាទនេះកន្លែងយើងថតឡៅហើយមកនេះវិញដូរទីតាំងវិញមកនេះវិញដូរកន្លែងថតនេះកន្លែងនេះផ្លង់ស្អាតជាងមកតង់ចូលនិយាយស្លាប់5 waiting អូខេស្លាប់ទៅខាង waiting បានហើយឆាប់ខាងស្អាតហ្នឹងឯងពួកយើងទាំងអស់គ្នាហ្នឹងនឹងទៅចែកប្រដកពបឆောင်းនៅសាលា5នៅក្នុងខេត្តកំពង់ឆ្នាំងណាអញ្ចឹងជួបគ្នាទាំងអស់គ្នាឆាប់ណាស់មកចូលជុំគ្នាមកលើពាក្យជើងមកពាក្យជើងមកមកសៀនអ្នក1 2 3សើមួយឃើញចង់ឃើញបងតង់តង់នេះបងតង់នេះអូខេមកជួបគ្នាអញ្ចឹងជួបគ្នានៅកំពង់ឆ្នាំងកំផល់មីងដុល្លារយ៉ាអឺនោះកោតស្អីងាប់ឲ្យមើលគេលឹងធ្លាក់ដៅមកចឹងកូននេះមីងដុល្លារមកសូមបញ្ចេញជាមតិយោបល់ដើម្បីឲ្យបងប្អូនពុកម៉ែគាត់មានអារម្មណ៍យ៉ាងណាដែរកំពុងតែថតនៅប្រសែតនេះប្រសែតចាគឺចាបងបងហ្នឹងហើយឥឡូវនេះពួកយើងកំពុងតែថតនៅប្រាសាទពុទ្ធប្រាសាទហ្នឹងនៅខាងទឹកដំបងពីច្រើនគឺពួកគាត់នៅដែរនឹងហាត់ផ្សេងៗគឺគាត់អត់ធំស្គាល់ថាប្រាសាទនេះនៅស្ថានទេគឺប្រាសាទនៅខាងបាត់ដំបងបងខាងបាត់ដំបងចាបានពួកយើងកំពុងតែមកថតនៅទីនេះអីគឺថាទីតាំងរបស់នេះស្អាតស្អាតច្រើនហើយមួយទៀតថ្ងៃស្អែកពួកថ្ងៃស្អែកនេះពួកយើងពេលល្ងាចពួកយើងចេញទៅខាងស្អែកយើងជួបគ្នាណាអ្នកវិយុ 3K អញ្ចឹងអ្នកនរគ្នាសម្រាប់អ្នកដែលនៅកំពង់ឆ្នាំងសាលាលេខ5អ្នកនរគ្នាកំពេញជួបជាមួយនឹងក្រុមរតនវិបលជួបជាមួយនឹងអនរ៉េតជួបជាមួយនឹងអញ្ញាជួបជាមួយនឹងមីងដុល្លាជួបជាមួយនឹងតង់អតិឆ្លាមមកនេះឆ្លាមនៅសំផល់យូអសិនអមៃខាកណ្ដាប់ជើងកែងជួបមួយនឹងឆ្លាមក៏ទៅបានអ្នកនរគ្នាខ្ញុំឆ្លាមទៅដែរមីងដុល្លារបានអ្នកនរគ្នាជាមួយអើយជម្រាបសួរបងៗពួកយើងចិត្តទៅពួកយើងចង់ឃើញអូនរ៉េតនោះអូនរ៉េតនោះអូនរ៉េតនោះលោកលួចអីញ៉ាំនៅក្រោយបាទបទចម្រៀងមែនបងមកថតបទចម្រៀងថតបទមីងដុល្លារចាក់ឡូវហើយទៀតបងនេះចាំស្ដាប់បទមីងដុល្លារជាមួយនឹងតង់ណាថតឡើយអ្នកញ៉ាមិនញ៉ាស្អាតអត់គួរឲ្យស្រឡាញ់មិនឆ្លាមបាទគួរឲ្យស្រឡាញ់បាទគួរឲ្យស្រឡាញ់ចាស់ឆ្លាមមកគួរឲ្យស្រឡាញ់មិនតាញ់កំឡោះក្រមុំអស់ហើយបាទនៅមិនទាន់ក្រមុំពេញបបនៅស្ទើអូននៅស្ទើលឿនណាស់បន្តិចសោះធំពេញវ័យអស់បាទលឿនមែនតើបងលឿនមែនតើតង់កន្លោះហើយនៅតើបាទឆ្លាមអាទីអីគ្មានកន្លោះស្អីទេនេះកលពេកលប៉កទុយញយនេះឯងណាឆ្លាមទី
ណែពុតពុតនឹងអីមកទៅទីណាទីឆ្លាមមានធំទេដល់ប៉ុណ្្នឹងដែរអ្នកនរគ្នាប៉ុណ្ណាទូចដែរហ្នឹងនេះអូនផលមួយទៀតផលផលនោះផលបងពាក់បិជើងនោះនោះផលបងពាក់បិជើងបងពាក់បិជើងអូនផលបងពាក់បិជើងមកលឿនលឿនអូនផលនឹងអមៃនេះមកនេះចាំអីអមៃនេះក៏សន្លប់តើងដែរនេះស្អាតនេះនារីខ្មែរនារីខ្មែរហ្មងនេះសមមួយឈុតអេតើលើកទីមួយនារីខ្មែរនេះលើកនេះតិចមកនេះឲ្យគេស្ទោះនេះតិចមកឲ្យវាធ្លាក់នេះអូខេនេះអន្តីទួយទួយហ្នឹងនេះមកចូលមក4នាក់នេះប៉ុនប៉ុនកោដៃគ្នាគ្មានធំមានអីទេនេះប៉ុណ្ណឹងនៅតែប៉ុណ្្នឹងដដែលហ្នឹងនេះប៉ុណ្្នឹងនេះទីបងតរ៉ែតប៉ុន្តែមិនលម្អងកន្លះម៉ែត្រកន្លះម៉ែត្រហ្នឹងធំតតង់មួយទៀតធំតតង់មួយគត់នេះបើមិនហ្នឹងលម្អងលម្អងលម្អងកន្លះម៉ែត្រកន្លះម៉ែត្រទាំងអស់ខ្ញុំមិនដឹងអាកោខ្ញុំស្អាតជាងគេដែរតែមានយាឡាធំផលយ៉ាគឺធំ3ទៀតហ្នឹងនេះ3ទៀតហ្នឹងណា3ហ្នឹងធំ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 ប៉ុន្តែរ៉ែតទូចដដែលហ្នឹងផានបាយដែរនេះបាយរងហើយផានបាយដែរហ្នឹងឡានពុតបានកែងយកនេះគ្មានកែងនោះនេះនេះហ្នឹងខ្ញុំមើងងាយខ្ញុំហ្នឹងពោះគ្មានអីទេបាទអ្នកនរគ្នាជួបគ្នានៅកំពង់ឆ្នាំងជាមួយទៅដោះគោបាក់ឆងបាក់ឆងនៅសាលាលីតាដោះគោបាក់ឆងណាអ្នកនរគ្នាចង់ញ៉ាំភ្លក់ទៅដោះគោហ្វ្រីអត់សួរបាទលីឡាសួរចង់ញ៉ាំភ្លក់ទៅដោះគោហ្វ្រីអត់ចង់ភ្លក់ទៅដោះគោហ្វ្រីអត់សួរម៉ាត់មកឆ្លើយអូខេមកបើចង់ភ្លក់ហ្វ្រីជួបគ្នាខាងស្អែកនៅកំពង់នៅសាលាលេខ5ណាសាលាលេខ5នៅកំពង់ឆ្នាំងអូខេកំពង់ឆ្នាំងជួបអស់ចៃសាលាលេខ5អ្នកនរគ្នាតាត្រៀមត្រៀមហេយកយកបានត្រៀមតានេះមុខនេះមកមុខឡើងមុខអូនអើយអូនអូនឯងមើលខាងនេះពូថតទៅជាប់បណ្ដាញអើយមើលគ្នាពើមកមើលគ្នាកូនមើលគ្នាតាម្នាក់អូនម្នាក់អូនអូនបានដល់ទៅស្អាតអីជាយោលេអាយោទៅមីយ៉ាឡាកពស់ម៉ែមកទឹកអូនមកទឹកមីយ៉ាឡាម៉ែថាថា6ខ្ញុំជឿថា6វងមុន55ខ្ញុំម៉ែ7បងអូនខ្ញុំ1ម៉ែ64ខ្ញុំកពស់ហើយខ្ញុំ63ខ្ញុំ1ម៉ែ64ខ្ញុំ1ម៉ែ64អត់ចាប់អារម្មណ៍សុំមកជុំនេះមកអូខេអូខេអូខេចាំសាលាលេខ5ជួបគ្នានៅខាងខេត្តកំពង់ឆ្នាំងជួបគ្នាពោសាត់ក៏ជួបគ្នាដែរបងប្អូនណាពោសាត់ក៏ជួបគ្នាដែរណានិយាយរំទឹកខែអ្នកគ្នាមកតង់ណាយកទូរស័ព្ទនៅក្នុងនេះកាមេរ៉ាអឺថ្មីមកមកមុខឡើងមុខនេះតង់ឡើងមុខយ៉ាតតតឥឡូវចាំស្ដាប់បាត់មីញ៉ាឡាជាមួយនឹងបងតង់បាត់មីញ៉ាឡាជាមួយបងតង់បាត់មីញ៉ាឡាជាមួយបងតង់បាត់មីញ៉ាឡាជាមួយបងតង់រំប្រើតែពីការបដាតែកន្លែងរហ្វ្រាំងវាទុកកាត់ចូលនៅរកកន្លែងថតនៅផ្សារនៅឯដើរស៊ីដើរស៊ីមន់ស៊ីអីអត់ស៊ីមន់ស៊ីទីអត់ដើរកន្លែងរហ្វ្រាំងកន្លែងរហ្វ្រាំងរំចាស់រំរហ្វ្រាំងកាត់ចោលហើយឡើយហ្នឹងមកមីចូលមកជួមកសកម្មភាពលោប្របីអើយពូអាចារ្យធំជិបសួរបាទពូអាចារ្យធំឥឡូវយើងឃើញប្រាសាទយើងស្អាតនៅប្រាសាទនេះអត់សោះស្គាល់បាទសោះមិនយល់ប្រាសាទនៅប្រាសាទនេះអត់ស្គាល់អញ្ចឹងពូយើងមកថតអរគុណពូអាចារ្យធំក៏ខមមិនអរគុណសោភៀនណាស់ក្មួយក្មួយបាទអរគុណនឹកពូនេះ
បាទយើងថតបត់ភ្ជុំបានពេលមកសៀមរាបប្រាប់បងអ្នកទាំងអស់គ្នាបាទអូខេអូខេអូខេទៅទៅប្រាប់ហើយទៅទៅមួយថ្ងៃគឺពួកយើងឡាយប្រាប់ទៅខាងណាខាងណាទៅកន្លែងខាងណាខេត្តហ្នឹងយើងទៅបាទស្រាប់ពងម៉ែបងប្អូនប្របីណាស់លោកបងអរគុណអរគុណលោកបងចាស់ធំបាទគាត់យើងទៅគាត់តែងសរសើរក្មេងៗដែរដោយសារក្រុមក្មេងៗយើងមានសកម្មភាពអប់រំច្រើនពាក់ព័ន្ធនឹងសង្គមអញ្ចឹងអរគុណពួកដែលតែងលើកទឹកចិត្តពួកគាត់មកលេងមកបងនឹងក្មួយបាទទៅសៀមរាបទៅឆាប់ឆាប់ពួកយើងទៅកម្មភាពទៅដោះគោបាក់ឆងហើយពួកយើងទៅចែកសភៅបិចទៅដោះគោឲ្យកម្មាគ្រានៅសៀមរាបដែរសម្រាប់ពួកក្រុមរតនាវិបុលមានចែកជាទៅដោះគោហើយសភៅបិចខ្មៅដៃនៅបងប្អូននៅកម្មាគ្រានៅខេត្តសៀមរាបចាយើងទៅចែកនៅសៀមរាបដែរចែកទៅដោះគោសភៅបិចអីហ្នឹងពួកយើងទៅចែកនៅក្នុងបាទអរគុណដោយសារនេះជាបតជុំបានប្របីនេះអញ្ចឹងយើងបង្ហាញពីការសិល្បៈបង្ហាញពីទីតាំងបង្ហាញពីប្រាសាទថាយើងមានប្រាសាទល្អប្រណិតមិនមែនដូចស្រុកខ្លះមានតែប្រាសាទមួយអួតទេស្រុកយើងមានប្រាសាទច្រើនណាស់បាទស្រុកយើងប្រាសាទច្រើនណាស់ខ្ញុំចូលរួមដែរបងបាទបងអូខេអូខេបងចាធំអាចចូលបានបាទបាទបាទស្អាតអាចដល់បាទចូលចិត្តបាទមកលេងមកបាទអរគុណអរគុណអ្នកទាំងគ្នានេះមានឆ្នាំអត់ពីបងអីគេឈឺក្បាលក្តៅខ្លួនខ្លាំងអូមិញបែងយកលូនអីទ្រមើចិត្តចិត្តនេះទ្រមើចិត្តចិត្តនេះជីវតោសួរគេមកម្ដុំនេះតោះអ្នកទាំងគ្នាចាប់ផ្ដើមឥឡូវចង់ស្ដាប់បានមីឡាអត់សេអាចច្រើនមកណាបាន 4K view ហើយអញ្ចឹងអ្នកទាំងគ្នាទៀតទៀតសៀវផងណាបងប្អូនខ្មែរយើងបាទសៀវផងព្រោះអីនេះជាបទប្រពៃណីពាក់ព័ន្ធនឹងបទរំវងរំអីហើយតង់វាយបាត់ហើយតោះផ្នែកបាត់ហើយបាត់ធ្វើបាត់ឲ្យស្លាស់ចិត្តបងសុស័តបងសុស័តបាទព្រោះអីនេះជាការស្លៀកពាក់បែបប្រពៃណីខ្មែរយើងណាទាំងអស់គ្នានេះនេះទាំងអស់គ្នាណាចាឧបត្ថម្ភពីហាងសេរ៉ាហេងហេងសម្អាងការសេរ៉ាហេងហេងនៅបាត់ដំបងអូកៅនោះសេរ៉ាហេងហេងសន្លប់ទឹងមិញពួកយើងស្លៀកក្បិនស្លៀកអីនេះក៏ឧបត្ថម្ភពីសេរ៉ាហេងហេងដែរអឺនិយាយទៅបងប្អូនខ្មែរដូចសេរ៉ាហេងហេងហ្នឹងគាត់ស្រឡាញ់ប្រព័ន្ធរបស់ប្រធមអពីនេះយើងដែរគាត់ជួយគាត់មកជួយការស្លៀកពាក់សម្រាប់ក្មេងក្មេងក្បិនអីទាំងអស់ស្អាតមែនទែនចាំមើលចេញមកចម្រៀងទៅស្អែកស្អែកនេះឃើញលាប់ទើងមកឈុតនៅមីងដុល្លារនេះក៏ជាសេរ៉ាហេងហេងដែរតោះពេលមកតោះតើមកអូនយ៉ានេះយ៉ាសៀអយ៉ាមួយមកសៀអនយ៉ាមួយមកអ្នកជិះរៀងរ៉ាអ
មានឡាមានអីមានអ្នកណាបញ្ចេញជាយោបល់តិចមកដើម្បីមានរយមេថតថ្ងៃហ្នឹងយ៉ាស្អាតខ្លាំងណាស់បាទអរគុណអរគុណសบายចិត្តដោយសារកន្លែងប្រាសាទប្រាសាទក៏បកកែសាសិតឯណោះមិញមិញសុំមិញសុំប៉ែកអញ្ចឹងមកដល់ឲ្យធូកសុំថាខ្ញុំសុំថតតិចដោយសារភ្លៀងអញ្ចឹងណានៅប្រាសាទយើងណាឥឡូវមិញស្លាលវឹងអ្នកនរគ្នាមិញស្លាលវឹងថតបានវត្តល្ងាចបកកែអត់បកកែណានៅប្រាសាទប្រាសាទទៀតអញ្ចឹងពុកម៉ែបងប្អូនដែលចង់មកបន់ស្រន់សម្រាប់ប្រជាជននៅខេត្តបាត់ដំបងខេត្តផ្សេងៗនេះកន្លែងបន់ស្រន់នៅប្រាសាទប្រាសាទណាខ្ញុំមិញមិញសុំយ៉ាងនេះនៅមិញលងុតលងដាស់ហ្នឹងលងត់អញ្ចឹងខ្ញុំមកដល់ខ្ញុំអុចធូកខ្ញុំបន់ខ្ញុំថាខ្ញុំសុំថតបន្តិចព្រោះអីភ្លៀងខ្ញុំថតអាកាសទេអញ្ចឹងថ្ងៃនេះខួប1ឆ្នាំគាត់ដែលយើងជួបគ្នាលើកដំបូងនៅកាហ្វេវប្បធម៌បាទអូបាទត្រូវហើយមកចាធំគាត់ថាគាត់ចាំច្បាស់ទៀតណាខួប1ឆ្នាំនេះឲ្យជីពូផោតរួមនឹងដាក់មកបាទរួមដាក់មកគម្រប់1ឆ្នាំមកต้องไล่มาถ้าใช่4-4มา4-4มากินมาไทยสโลมันได้จบลูกไปจบลูกทุก2บัดมานี่ไม่อ่ะมันยังบัดให้มีแต่ลูกทุกหนูอ่ะจบลูกทุกเอ้าปุรก้าวเอ้าปุรก้าวท่านี่จบลูกทุกเนี่ยบัดให้ตาตองกันเข้ามาดามาโชว์ดามาตองเนี่ยฉลามเนี่ยมากรมลงเวทนาจริงเពីនេះអីមកទៀតមកនេះមកទៀតពីនេះមកទៀតឡើងមកឡើងមកមកមកប្រុសឡើងមកអស់មកអើតោះសោះមួយសិនតែស្រីចិត្តគ្នាហុយ3 1 2 3 4យកយកអត់ណោមកតឡាងអត់ណោមកតឡាងមួយឆ្នាំបន់ជុំតែម្ដងបាត់អន្តងនេះបាត់អន្តងមួយឆ្នាំបន់ជុំតែម្ដងធ្វើបន់អត់ស្គាល់ឡើងផុងទីពោះបោះចោលចោលខ្លាំងក្នុងឱកាសខែបន់ទីเสียมวยเสียมวยกระโปร
ើថាបាត់ជុំបិណ្ឌណាបងប្អូនអត់ធ្លាក់ដល់3 khe អូខេបងប្អូនបងប្អូនឥឡូវនេះយើងកំពុងតែថតអញ្ចឹងរវល់យើងសូមជម្រាបលាសិនដោយសារយើងកំពុងថតខ្លាច់មេឃភ្លៀងណាអរគុណច្រើនអ្នកនរគ្នាដែលបានសៀព័ត៌មានកំពុងតែហាយអូនអូនបាទច័ន្ទវងបាទអរគុណនៅណាហ្នឹងនៅបផ្សែតអូនកំពុងតែថតអរគុណឥឡូវពួកយើងកំពុងតែថតយើងជម្រាបលាសិនណាជម្រាបលាបងប្អូនបងប្អូនទាំងអស់គ្នាជម្រាបលាបាយបាយអូខ្លាច់ភ្លៀងខ្លាច់ភ្លៀងណាបាយបាយអ្នកវិយូនៅ 3K ដែរប៉ុន្តែដោយសារយើងខ្លាច់ភ្លៀងណាអរគុណអរគុណមែនទែនពុកម៉ែបងប្អូនដែលបានសៀហើយអ្នកមើលដល់ច្រើនអរគុណមែនទែនបាយបាយ